បាយសាច់ដុតមួយគុយទាវគ្រឿងសមុទ្រមួយពេលស្វាមីនាងចូលចង្ក្រានគឺកំណត់ម្ហូបពីព្រោះនៅខាងក្រៅមានភ្ញៀវជាច្រើនរងចាំម្ហូបដ៏មានឱជារសរបស់ Shearer ម្ហូបនេះមិនសូវខ្លាញ់ក៏មិនដាក់ជាតិគីមីដែរដំបូងឃើញតូបនេះសរសេរអក្សរវៀតណាមខ្ញុំក៏មិនហ៊ានចូលមកតែក្រោយពេលចូលមកញ៉ាំហើយរសជាតិល្អនេះហើយជារសជាតិវៀតណាមពិតៗភ្ញៀវដែលចូលមកហូបភាគច្រើនគឺភ្ញៀវដែលធ្លាប់ស្គាល់ពួកគេចូលចិត្តរសជាតិនេះហើយកាន់តែចូលចិត្តប្រៃប្រពន្ធទាំងពីរនេះម្ហូបនេះខ្ញុំដាក់ស្លឹកគ្រៃនិងទឹកត្រីនាងបង្ហាត់អំពីរបៀបធ្វើសាច់ដុតដោយមិនដាក់ជាតិគីមីឯស៊ុបវិញយកឆ្អឹងទៅរំងាស់សង្ឃឹមថាអាចផ្ដល់ជូនភ្ញៀវនៅរសជាតិពិតៗអ្នកខ្លះឮថាវៀតណាមពីរពាក្យនេះដូចជាមិនហ៊ានសាកល្បងទេបន្ទាប់មកណែនាំបន្តិចម្ដងអីវ៉ាន់ថ្លៃណាស់តែខ្ញុំឃើញភ្ញៀវញ៉ាំហើយថាឆ្ងាញ់ខ្ញុំក៏សប្បាយចិត្តដែរ Shearer ជាជនជាតិវៀតណាមរៀបការជាមួយលោក Lee Chuan An 14 ឆ្នាំមានកូន2នាក់5ឆ្នាំមុនដោយសារជីវភាពរស់នៅក៏សម្រាប់ចិត្តបើកហាងលក់ម្ហូបប៉ុន្តែចាប់ផ្ដើមដំបូងមិនងាយស្រួលឡើយតែប្រសើរដែរនៅក្នុងចង្ក្រានមានអ្នកជួយម្នាក់ម៉ាក់មានអ្វីត្រូវជួយទេគ្មានអ្វីត្រូវធ្វើទេម៉ាក់ធ្វើអស់ហើយកូនជួយលាងចានម៉ាក់ទៅបានហើយឬម្ដាយប្រើកូនស្រីនាងក៏ទៅជួយភ្លាមកូនទាំងពីរមានចិត្តយល់ដឹងប្រិយប្រពន្ធទាំងពីរមានចិត្តរីករាយណាស់ក្មេងមានអាយុដូចពួកគេនេះគួរឲ្យស្លូតណាស់ទៅហើយក្មេងដូចពួកគេនេះនៅស្រុកវៀតណាមទើបមាននៅតែប៉ែគ្មានក្មេងដូចនេះទេបើកហាងនេះខ្ញុំសង្ឃឹមថាអាចមើលកូនផងរកស៊ីផងគ្រួសារមានសុភមង្គលទៅបានហើយ10 ឆ្នាំជាងមុនមកតៃវ៉ាន់ដោយខ្លួនតែមួយមានចិត្តភ័យខ្លាចប៉ុន្តែស្វាមីចិត្តល្អកូនស្លូតបូតធ្វើឲ្យនាងប្រឹងអស់ពីកម្លាំងចិត្តដើម្បីគ្រួសារធ្វើត្បិតនឿយហត់មែនតែជីវភាពសាមញ្ញនិងក្តីសុភមង្គលនេះហើយដែលនាងចង់បាននោះ